ថ្ងៃនេះបានប្រមូលផលម្ដងទៀតហើយបងប្អូនអើយគ្នាថ្ងៃមុនគឺឃើញស្ដេចគូវែងមកលមោមឯណាប៉ុន្តែឥឡូវនេះមានណាបងប្អូនຕົកតែ3ថ្ងៃភ្លៀងមកហ៎វែងលឿនខ្លាំងមែនតែនហ្មងនៅជិត1ម៉ែត្របងប្អូនអើយគ្នាអ្នកណាខ្លាចដាំស្ដេចគូមានស្ដេចគូផ្លែវែងដល់អញ្ចឹងបងប្អូននៅក្រៅវែងមែនតែនហ្មងខ្ញុំធ្លាប់តែឃើញស្ដេចគូគេនៅសាលរបៀបថាខ្លីៗមកហ្មងដែរអញ្ចឹងណាបងប្អូនតែស្ដេចគូហិឆាតប្តីខ្ញុំដាំនេះគឺជាថាវែងដូចម្ចាស់អញ្ចឹងបងប្អូនអើយគ្នាមុននឹងតបេះស្ដេចគូនេះគឺចង់ឲ្យបងប្អូនអរគ្នាមើលពីសកម្មភាពដែលមកដឹកមនុស្សផ្ទះលំហែនៅជើងភ្នំបងប្អូនអរគ្នានិយាយទៅគាត់ថាអញ្ចែពីអ្នកប្តីប្រពន្ធពេលដកាហើយចង់មករីឡាក់ចង់មកលំហែនៅជើងភ្នំផ្ទះលំហែខ្លួនឯងអីចឹងណាបងប្អូនខំតបតែងលហោនិយាយទៅឃើញទៅកន្លែងណាឃើញកន្លែងណាមិនសូវស្អាតជាយាមនោះគ្នាតបតែងចឹងណាតែមានណាដល់ពេលធ្វើយូរយូរទៅបងប្អូនអរគ្នាមិនមកលំហែណាគឺចង់ថាមកពលកម្មមកចិញ្ចិតពលហ្មងគឺតាំងពីព្រឹកពេលដល់បើកភ្នែកមកម៉ោង6ជាង7អីហ្នឹងគឺនាំគ្នាងើបកាន់ចប់កាន់ជនិតកាន់អីនាំគ្នាទៅធ្វើស្មៅក៏ដូចជាទៅដាំបន្លែបន្លុកក៏ដូចជាទៅដាំដើមឈើផ្សេងផ្សេងអញ្ចឹងណាបងប្អូនហើយថ្ងៃនេះក៏ចង់អរគុណទឹកចិត្តប្តីខ្លាំងមែនតើនិយាយតែកុំឲ្យថាប្រពន្ធចង់បានដើមអីគឺទិញឲ្យតែម្ដងបងប្អូនអរគុណហើយជួយទៀតបងប្អូនអរគុណឃើញសកម្មភាពរបស់គាត់ដឹងហើយណាគឺជួយចេញពីចិត្តហើយទោះមេក្តៅប៉ុណ្ណាក៏ដោយបងប្អូនអរគុណពួកខ្ញុំនៅតែញញឹមក៏ដូចជាសប្បាយចិត្តក្នុងការព្យាយាមធ្វើម៉េចដាក់ដាំឲ្យបានហើយឲ្យទាន់ពេលចឹងណាបងប្អូនចាដាំធំធំច្រើនខ្លាំងមែនតែនសានេះបងប្អូនហើយម៉ានិចបានប្រាប់អ្នកលក់ថាតតដើមនឹងវែងខ្ពស់ដូចប្តីម៉ានិចបានម៉ានិចយកចាមានណាគាត់រើសឲ្យមកពេញចិត្តតែម្ដងបងប្អូនខ្ពស់វែងដូចប្តីមែនបងប្អូនអរគុណនេះដែលគាត់មានបទពិសោធន៍ដាំដាំអាម៉ាកុំភ្លេចជួយខមមិនចែករំលែកដល់ម៉ានិចជាមួយនឹងគ្រូសាស្ត្រម៉ានិចផងដើម្បីម៉ានិចបានដាំតទទួលបានផលឆាប់ឆាប់ចឹងណាបងប្អូនអរគុណអរគុណទឹកមន្តហើយថ្ងៃនេះក៏ចង់មានប្រម៉ូសិនពិសេសសម្រាប់បងប្អូនអ្នកដែលគាត់ចាចង់បានជាមួយនឹងអាវយឺតដែលម៉ានិចពាក់បងប្អូនចាចង់ពាក់ជាមួយនឹងសពតកបយខកបយខកណាត់ឬក៏បងប្អូនអ្នកគ្នាចង់ពាក់ស្ទាយបែបម៉េចក៏បងប្អូនអ្នកគ្នាយកទៅពាក់ឃើញស្អាតដែរដូចសារអាវនេះគឺអាវ free size យើងអាចទិញពាក់ពីអ្នកប្តីប្រពន្ធក៏បានដែរណាបងប្អូនពេលដែលយើងទៅដើរលេងនៅណាណីយើងពាក់អញ្ចឹងទៅគឺបានរបៀបថតរូបជាគូស្នេហ៍ខុសផលជាមួយនឹងគ្នាអីចឹងណាបងប្អូនចាគឺអាចពាក់បានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងហើយអាវនេះផងដែរតម្លៃពេញគឺ $13បើបងប្អូនអ្នកគ្នាកំងឆាតចូលក្នុងពេកឥឡូវនេះគឺម៉ានិច discount ជូនរហូតដល់50% អញ្ចឹងនៅសល់មួយត្រង់តែ$6កន្លះហើយបងប្អូនបើគិតលុយខ្មែរ20,000ជាងទេចុះបងប្អូនអ្នកគ្នាស្រឡាញ់ពណ៌ខ្មៅដោយម៉ានិចកំពុងពាក់ឬក៏ស្រឡាញ់ពណ៌សពណ៌បៃតងអីបងប្អូនអ្នកគ្នាអាចធ្វើការឆាតចូលក្នុងពេកកំងពណ៌ដែលបងប្អូនអ្នកគ្នាស្រឡាញ់បានណាបងប្អូនតើមាន promotion ពិសេស discount 50% មិនងាយមាន promotion ហ្នឹងណារੂរនទាំងអស់គ្នាអរគុណសម្រាប់ការស្រឡាញ់ក៏ដូចជាគ្រប់ត្រួតជាមួយនឹងអាយយឺតម៉ានិចអរគុណជួបគ្នានៅវីដេអូក្រោយជម្រាបលា